OK អញ្ចឹងបន្ទាប់ពីបងយើងដាច់ចំណីពីនេះមកបងពីតលេមកគឺបងឲ្យចំណីគ្រាប់សុទ្ធណាបងណាបាទមួយថ្ងៃអាចឲ្យចូលពី12គីឡូកន្លះទៅថ្ងៃខ្លះថ្ងៃណាខ្លះមានដល់មួយការ៉ុងអី25គីឡូមានទេបង មានតែថ្ងៃណាมันជ្រុលដៃគឺ អូ ឃើញវាស៊ីល្អ វាឃើញវាស៊ីល្អដាក់ចាក់មួយក្រុងព្រុសអញ្ចឹងប៉ុន្តែការឲ្យចំណីរបស់បងបងទិញចំណីកត់ការចំណាយទាំងអស់ណាបង បាទក៏ដូច បាទអញ្ចឹងការកត់ចំណាយហ្នឹងគឺដើម្បីថានៅពេលដែលយើងប្រមូលផលអស់ថាយើងចំណាយអស់ប្រមាណទៅលើចំណីចំណាយប្រមាណទៅលើប្រតិបត្តិការដូចជាការបាទទិញប្រើសាំងទៅទិញចំណីទិញត្រីទិញអីទាំងអស់ហ្នឹងតើយើងអស់ប្រមាណនៅពេលដែលយើងទូទាត់ចំណូលជាមួយចំណាយទៅយើងដឹងថាយើង បានប្រហែលចំណេញ ខាតប៉ុន្មានចំណេញប៉ុន្មានបាទហ្នឹងហើយ បានទៅទៀតហើយបូមដូងទឹកដូងអីបូមទឹកបញ្ចូល បូមទឹកបញ្ចូលបញ្ចេញហ្នឹងក៏ដឹងគោលបំណងអីដែរបង យើងចង់លាងទឹកត្រីយើងឲ្យស្អាត អូសម្អាតទឹកនៅក្នុងស្រះកាលណាវាស៊ីទៅវាជុះក្នុងហ្នឹងទៅវាជាតិពុលបាទបាទទឹកស្អាតមានជាតិពុលច្រើនអាចកើនអាម៉ូញៀកអញ្ចឹងណា បាទ ត្រីយើង បាទ បូមដូង ត្រីបូមដូជាទូទៅបងបូមដូប្រហែលខែម្ដង ខ្ញុំវាមុននៅទឹកខ្ញុំកន្លះខែដូង បាទ កន្លះខែដូងវិញ កន្លះខែដូម្ដងអូអញ្ចឹងបានឃើញត្រីបងរៀងល្អច្រើនអញ្ចឹងក្រៅពីហ្នឹងបងមានជួបបញ្ហាប្រឈមអីផ្សេងទៀតទេបង បាទប្រឈមនឹងអាកាសធាតុមកហត់នំងាប់ត្រីច្រើន ធាតុអាកាសត្រជាក់ បាទវាត្រជាក់ហើយ រដូវភ្លៀងមានងាប់ទេបង ងាប់មកអង្កាលពីខែ2 អូកាលខែ2ខែ2ត្រជាក់ណាបង អូខែចូលខែ3 បាទចុងខែ2 ចុងខែ2 បាទនឹងធាតុអាកាសត្រជាក់វា បាទ បាទ ហើយវាធ្វើឲ្យទឹកនោះវាខ្វះអាហៅថាឧស្ម័នណា ឧស្ម័នអុកស៊ីសែនបាទ ខ្វះ បាទ ឧស្ម័នយើង បាទបាទ អូឧស្ម័នទៅវាបណ្ដាលឲ្យទឹកនោះវល់ហើយងាប់ត្រីទៅពងវាចឹង បាទបាទអញ្ចឹងក្នុងរដូវដែលចុះត្រជាក់ហ្នឹងយើងមិនគួរត្រូវឲ្យចំណីច្រើនពេកទេបង បាទនេះផ្ដាច់ហើយផ្ដាច់ បាទអញ្ចឹងនៅពេលដែលយើងអាចឲ្យវាបាននៅពេលដែលថ្ងៃរះខ្លាំងណាបង បាទ ហើយបើមេឃស្រទុំយើងក៏មិនគួរឲ្យចំណីដែរយើងឲ្យចំណីតិចតិចបានកុំឲ្យវាដាច់សោះ ជួនកាល បាទ ដល់ហ្នឹង ហ្នឹងហើយ បាទហ្នឹងគឺជាយុទ្ធសាស្ត្រនៃការចិញ្ចឹមត្រីក្នុងការឲ្យចំណីយើងគួរតែពិនិត្យមើលទី1ទំហំគ្រាប់ត្រីទំហំគ្រាប់ចំណីជាមួយនឹងទំហំមាត់ត្រីបាទបាទឲ្យវាស័ក្តិសមសមាមាត្រគ្នាទី2យើងគិតមើលពេលវេលាតើពេលវេលាណាដែលធៀបជាមួយនឹងធាតុអាកាសតើពេលវេលាណាក្តៅពេលវេលាណាត្រជាក់បើពេលវេលាក្តៅគឺសមស្របល្អសម្រាប់ត្រី។